សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយនឹងខ្ញុំត្រេងថ្ងៃនេះខ្ញុំសូមបន្តសេចក្ដីរឿងស្នេហ៍ងប់ងល់ភាគទី11រហូតដល់ភាគទី12ហើយថ្ងៃនេះខ្ញុំសូមបងអ្នកទាំងអស់គ្នាកុំភ្លេចចុច Subscribe ចំណែក admin ហើយកុំភ្លេចចុចសញ្ញាកណ្ដឹងហើយកុំភ្លេចចុចមេដាលមានផងបើសិនជាកន្លែងណាខ្លះខ្ញុំសម្រាយទៅវាមិនច្បាស់ឬក៏ខុសអីចឹងកុំភ្លេចខមមិនខលមកមានផងកុំឲ្យខាតពីយូរយើងចូលទៅកាន់ទីរឿងរបស់យើងតែម្ដងទៅគឺថាពួកគេគឺនៅចិត្តមកគ្នាមកទៅឲ្យរីស្វីតលឹមមែនតើតើឯងត្រូវឆ្នាំឬមួយក៏ឯងគ្រាន់តែចង់ឲ្យប្រុសធ្វើវាជាមួយនឹងឯងពួកគេក៏ខិតចិត្តទៅមកគ្នាធ្វើឲ្យធីងវៃគឺមានអារម្មណ៍ថាអៀនមែនតើមកទៅមកគាត់ក៏ដឹងដែរខ្ញុំអត់បានត្រូវឆ្នាំទេខ្ញុំគ្រាន់តែនិយាយប៉ុណ្ណោះតើមនុស្សម្នាក់នេះគេយ៉ាងម៉េចហ្នឹងនិយាយកុហកមិនចេះអៀនមាត់ប៉ុន្តែទឹកមុខវិញធ្វើដោយខ្លួនមិនដឹងខ្យល់អីសោះបើអញ្ចឹងវាយ៉ាងម៉េចទៅធីងវៃគេក៏បានខាងមកខ្លួនឯងរួចនិយាយថាខ្ញុំចង់ធ្វើវាធ្វើឲ្យគាត់មានពីឯងនិយាយទេពេលហ្នឹងគឺថាគេឡើងក្តារលកជាតិតែម្ដងហើយគេក៏បានក្តាប់ដៃតើលោកចង់ធ្វើវាអត់គេក៏រត់ជើងគេក៏ចាប់ដៃគាត់ជាប់រួចនិយាយថាតើលោកចង់ទៅណាតើឯងត្រូវការរួមភេទខ្លាំងណាស់មែនទេហ្នឹងហើយណាខ្ញុំមានសំប្រាប់ហើយរៀងបើគ្មានខ្លាំងពេកមិនបាច់មើលក៏បានដែរតែបើមើលសូមទទួលខុសត្រូវលើខ្លួនឯងនៅស្នាមានពាក្យខ្លះវាមិនសមរម្យនៅកន្លែងខ្លះវារៀងមិនសមរម្យចឹងមានរៀងបាត់បង់វាតិចតួចហើយគេបាននិយាយថាភេទតើមកក៏ខាងមកខ្លួនឯងអត់មុតចុះរួចក៏ងក់ក្បាលពេលហ្នឹងគឺថាធ្វើឲ្យលោកលៀនគាត់ខឹងគាត់ក៏ក្រវាដៃដើរចេញធ្វើឲ្យធីងវៃគេមើលដៃរបស់ខ្លួនឯងរួចកើតក្នុងចិត្តថាកំណែរបស់អូមេហ្គាមានរយៈពេលពី2ទៅ5ថ្ងៃហើយបើខ្ញុំមិនបានធ្វើឲ្យធូរស្បើយទេនោះកំណែនេះវាមិនងាយនឹងចុះថយឡើយតើតែបានអាហ្វាល់មករកឲ្យជាបណ្ដោះអាសន្នឬជារៀងរហូតទើបការរងទុក្ខមួយនេះត្រូវបានបញ្ចប់ថ្ងៃនេះទើបតែជាថ្ងៃទី2ទេបើខ្ញុំសំណាងល្អនោះកំណែខ្ញុំអាចសល់តែត្រឹមតែ1ថ្ងៃទៀតក៏ថាបានគឺយើងឃើញថាលោកលៀនគាត់កំពុងតែឆោជប់បារីគាត់ក៏បានទាញក្បាត់គាត់ចេញគាត់ក៏បានឮសំឡេងគេនិយាយគាត់ឃើញគេដើរមកតែម្ដងមកគេទៅឡើងអៀនពេលឃើញមុខលោកលៀនហើយឡើងក្រហមមកនេះមកគេក៏ដើរទៅទាំងអៀនគាត់ក៏ឈរនៅមុខគេទល់មុខគ្នាប៉ុន្តែគេរៀននៅមុខគាត់ទេគេបានត្រឹមតែអត់មុខតែប៉ុណ្ណោះគេហៅមុខនេះឲ្យមកមុខគេតែមើលមុខគេទេភ្នែកនឹងដេញទៅណាទេដេញចំតែកន្លែងល្អតែប៉ុណ្ណោះគ្នាក៏តែគិតយល់តែខ្លួនឯងហើយមិនបាច់ចាំអេដមីនមកស្រ័យនៅគ្នាត្រូវទៀតទេគិតយល់ខ្លួនឯងទៅធំហើយរួចគាត់ក៏ចាប់មុខគេឡើងដោយសារឃើញគេមើលគាត់រហូតគាត់បាននិយាយថាហេតុអីក៏គេតែធ្វើខ្លួនជាអភ័តនិងគួរឲ្យអាណិតរហូតអញ្ចឹងធ្វើមើលដូចមាននរណាធ្វើបែបគេអញ្ចឹងពេលឃើញបែបហ្នឹងគឺវាធ្វើឲ្យខ្ញុំខឹងណាស់កន្ទុយបារីដែលគាត់ដាក់នៅចិត្តគេនឹងក៏បានជ្រើសលើកគេធ្វើឲ្យគេញ័រហើយគេបាននិយាយតិចថាគេក៏បាននិយាយថាតើមកក៏វាក្រៃគេចេញគេក៏បានដាក់បារីគេចោលធ្វើឯងរំហានណាស់ណាមុខអូនតាមពិតទៅខ្លាចអូនរលាកតែសោះនឹងយកប្រដីទៅទឹកខ្វិតខ្វៀវអស់ហើយរួចក៏បានយកដៃទៅជូតកន្លែងមិញនេះពេលហ្នឹងគឺថាធ្វើឲ្យធីងវៃគេទៅស្រក់ទឹកភ្នែកដោយសារតែគេអៀនពេកលោកលៀនក៏បានសួរថាយើងមិនបានធ្វើឲ្យឯងរលាកឯណាហេតុអីក៏ឯងចាំបាច់យំគេក៏បានយកដៃរបស់គេទៅចាប់ដៃរបស់គាត់ដែលបានជូតទឹកភ្នែកឲ្យគេរួចក៏ខិតទៅចិត្តគេរត់ថាប់មាត់គេខ្លួនរបស់ខ្ញុំគឺប៉ាត់ជាក្តៅខ្លាំងណាស់គាត់ក៏បានចាប់ដៃគេរួចស្រឡាំងទៅមកគេ
ก็បាននិយាយថាធីងឈិនធីងໄວតើឯងធំធាត់ឡើងដោយប្រើសម្រាប់រើប្រភេទនេះអ្នកគ្នាមកខ្លួនឯងទៅមានអត់មានពេលនិយាយទេរួចក៏បានដាក់ដៃទៅប៉ះមាត់គេហើយក៏បានយកដៃទៅលុកចូលក្នុងអាវគេហើយចង់អាឡើងស្ទើបឡើងនឹងបែកខ្លះទេឆើកុំឡើងនៅតែក្តៅទៀតដឹងខ្លួនហើយហ៎នេះសូម្បីតែពេលតែងូតទឹករួចក៏ឯងអាចដេកលក់បានដែរហ៎តើខ្ញុំអាចដេកលក់បានដែររបៀបណាកុំណាវាចូលអីឈឺណាគេនិយាយទៅហៅទៅភ្នែកថាកុំមាញ់វាចូលខាងក្នុងអីព្រោះវាពិតជាឈឺណាគេក៏ដឹងខ្លួនវិញគេគិតពីសមាយប់មិញធ្វើគេអៀនរត់ឡើងក្រហមគេក៏ស្ទុះងឹបយ៉ាងលឿនរួចក៏ស្ទាបទៅពោះរបស់គេយើងបានសម្អាតវាឲ្យឯងរួចរាល់អស់ហើយឯងមិនអាចមានកូនបានអាណាតើឯងចាំបាច់ភ័យធ្វើអីគេក៏បានគិតក្នុងចិត្តថាពេលអូមេហ្គាធ្វើវាជាមួយនឹងអាហ្វារួចគឺអូមេហ្គាមានផ្ទៃពោះបានប៉ុន្តែបើអូមជាអូមេហ្គាជាមួយបេតាវិញនោះគឺមិនសូវមានការព្រួយបារម្ភពីការមានកូនទេមិនមានសមត្ថភាពក្នុងការបង្កើតកូនគឺជាមតិចាស់ដាស់របស់លោកលៀនប៉ុន្តែគេមិនមែនជាបេតាផងចឹងខ្ញុំប្រហែលជាអត់តែដឹងអត់ស្អីពិតជាអត់ហើយមានផ្ទៃពោះមែនអីឯងនេះពិតជាល្ងងមែនច្រើនគេដេកហើយក៏ដល់ភ័យគេក៏ងងឹយលេហើយក៏បាត់ភ្នែកលឿនទៅគាត់ក៏បានញញឹមពេលឃើញគេលុបបាត់រួចក៏សន្លប់ភ័យគេចិត្តគេក៏បានមើលទៅលោកលៀនហើយត្រពេចត្រប៉ិនភ្នែកគាត់គឺឃើញគេនៅបាត់ភ្នែកគាត់ក៏ឆាប់យកដៃគេទៅបាត់ភ្នែកគេហើយនិយាយថាឆាប់ដេកទៅគេក៏បានបាត់ភ្នែកហើយដេកមែនឥឡូវនេះគឺសាច់រឿងគេក៏បានកាត់មកដល់ពេលនៅផ្ទះធំវិញគេថាអ៊ំស្រីនោះក៏បានខូចទ្វារបន្ទប់របស់តង់រួចច្រឡំអ៊ំស្រីនោះក៏បានខូចទ្វារហើយឈិនធីងវៃរួចនិយាយថាអ្នកប្រាឈិនឆាប់ក្រោកមកពីសាអាហារពេលព្រឹកមកបាទគេញីភ្នែកហើយគេក៏ឃើញអាងនៅចិត្តនោះគេក៏បានដឹកឡើងអាងមករួចគាត់ឃើញថាតម្លៃគេបាននិយាយថាតង់អ្នកប្រុសឈិនចាំមួយផ្លែតើឥឡូវហើយគឺគេនៅគាត់ទ្វារតង់ដល់ហ្នឹងគាត់ក៏បានដើរទៅបើកទ្វារគេថាម្នាក់ស្រីហ្នឹងគាត់ក៏បានយកប្រដាប់វាស់កម្ដៅសីតុណ្ហភាពគាត់ក៏បានមកវាត់ទៅគឺឃើញថា 36.5 សីតុណ្ហភាពធម្មតារួចអង្គស្រីម្នាក់ក៏បានយកវាមកថតទុកហើយក៏បានបញ្ជូនទៅលោកលៀនគាត់បាននិយាយថាអូខេចាំឲ្យគេវាស់កម្ដៅម្ដងទៀតផងហើយធូរត្រង់មុនពេលលោកលៀនទៅបាទគាត់បានផ្ដាំឲ្យខ្ញុំមើលថែអ្នកប្រុសឲ្យកម្ដៅសីតុណ្ហភាពរបស់អ្នកប្រុសថយចំមុនម៉ោង 8ពេលនេះកម្ដៅខ្លួនអ្នកប្រុសបានថយចុះហើយតែអ្នកប្រុសមានអត់ស្រួលខ្លួនត្រង់ណាអត់បើអ្នកប្រុសអត់ស្រួលខ្លួនទេនោះពួកយើងត្រូវទៅមន្ទីរពេទ្យម៉ោង 9អត់ទេបើអញ្ចឹងអ្នកប្រុសឆាប់ពីមកពិសាអីសិនមកអាហារពេលព្រឹកបានចំអិនរួចរាល់ហើយបាទអរគុណច្រើននេះអញ្ចឹងតែខ្ញុំអាចនិយាយជាមួយអ្នកមីងបានទេអរគុណដែលបានជជែកលេខជាមួយខ្ញុំមិនណៃទេប៉ុន្តែសំណួររបស់អ្នកប្រុសហាដល់ជាចម្លើយដល់ហើយណាស្មានមិនខំមែននេះមិនមែនជាពិភពលោកដែលខ្ញុំត្រូវរស់នៅឡើយនៅពិភពលោកនេះគឺមានតែពីរភេទប៉ុណ្ណោះនៅលើលោកនេះគឺមិនមានតែអាហ្វាដែលអាចធ្វើជាអ្នកដឹកនាំគេឬក៏អូមេហ្គាជាអ្នកបង្កើតកូនដូចជាលើពិភពលោកដែលខ្ញុំធ្លាប់រស់នៅឡើយគ្រោះថ្នាក់ចរាចរណ៍មួយនោះខ្ញុំច្បាស់ជាឆ្លងមកទីនេះបន្ទាប់ពីខ្ញុំបានជួបគ្រោះថ្នាក់ចរាចរណ៍ហើយដូច្នេះពេលនេះបានន័យថា
ខ្ញុំមិនទាន់ស្លាប់ទេឬមិត្តដែលខ្ញុំបាននិយាយទូរស័ព្ទជាមួយនៅពេលនោះគេបានបោទទោសខ្លួនឯងទេហើយតើអាហ្វាដែលធ្វើឲ្យខ្ញុំនេះហេណននោះនឹងទទួលទោសតាមផ្លូវច្បាប់ទេហើយចុះប៉ាម៉ារបស់ខ្ញុំវិញនោះតើពួកគាត់យ៉ាងម៉េចទៅហើយគេខិតច្រើនណាស់មែនតើនៅថ្នាក់អ្នកអ៊ំស្រីនោះក៏ស្រែកហៅនៅតែមនុស្សថាអ្នកប្រុសឆាន់ឡានដែរត្រូវមកយកអ្នកប្រុសមកដល់ហើយអ្នកប្រុសឆាន់តើអ្នកប្រុសមិនអីទេឬអ្នកប្រុសឆាន់លោកលៀនបានបញ្ជាខ្ញុំនាំអ្នកប្រុសត្រឡប់ទៅផ្ទះវិញថាម៉េចរកមិនឃើញអីចឹងណាលោកលៀនលោកឆាន់ម្នាក់នេះគឺគាត់ចំណែកណាស់យ៉ាងម៉េចលោកឆាន់ប្រាប់អាស័យដ្ឋានរបស់គាត់មកដល់ខ្ញុំប៉ុន្តែនៅពេលដែលខ្ញុំឆៃរកមកនោះគឺអាស័យដ្ឋានហ្នឹងគឺហាក់ដូចជាអត់មាននៅក្នុងទីក្រុងទេខ្ញុំចង់សួរបន្ថែមឲ្យវាកាន់តែលម្អិតប៉ុណ្ណោះប៉ុន្តែលោកឆាន់គាត់បដិសេធមិនព្រមនិយាយទេគាត់ថាគាត់មិនចាំកន្លែងដែលគាត់ស្លាប់រស់នៅឡើយក្រោយមកខ្ញុំក៏លួចឆែកមើលអាស័យដ្ឋានដែលលោកឆាន់បានឲ្យមកនឹងសារជាថ្មីខ្ញុំឆែករកមើលពេញប្រទេសហើយប៉ុន្តែគឺមិនឃើញអាស័យដ្ឋានហ្នឹងទេបានជួនគេទៅមន្ទីរពេទ្យផ្ទាល់ចិត្តទៅណាស់ហើយអ្នកទាំងអស់គ្នាភាគស្នាងងប់ងល់ភាគទី11រហូតដល់ភាគទី12របស់យើងក៏ត្រូវបានកប់ចាប់ត្រឹមហ្នឹងហើយអ្នកទាំងអស់គ្នាមានអរគុណសម្រាប់ការតាមដានខ្លាំងមែនតើបើសិនជួបគ្នានៅវីដេអូក្រោយបាយបាយសុខភាពល្អរស់ស៊ីមានបានបាយបាយអ្នកទាំងអស់គ្នាជម្រាបលា